ឲ្យយ៉ាង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាប្រពន្ធអុកយ៉ាម៉ៅសុផលមន្ត្រីក្រសួងហាផ្ទៃដឹកដីលក់ក្រោមលេសផលិតទឹកស្អាតបាទគឺរណ្ដៅមួយកន្លែងបាទដែលស្ថិតនៅក្នុងឃុំសៀមរាបស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលតាមបណ្ដោយផ្លូវជាតិលេខ2បាននៅកំពង់ជីកយ៉ាងអនាធិបតីរហូតដល់ខ្លាយទៅជាមហារណ្ដៅខ្នាតយក្សទៅហើយបាទគឺបើតាមការឲ្យដឹងពីអ្នកដែលរស់នៅជិតខាងនោះបានប្រាប់មកធានអឹមថាការជីករណ្ដៅដែលជ្រៅរហូតដល់មហាខ្នាតយក្សនេះគឺមានលក្ខណៈខុសបច្ចេកទេសទាំងអស់បាទហើយមន្ត្រីពាក់ព័ន្ធនោះបានរុញទៅដាក់គ្នាពីម្នាក់ទៅម្នាក់ក្រោមលេះថាគេជីកនេះគឺជីកសម្រាប់ផលិតទឹកស្អាតបាទប៉ុន្តែដោយឡែកប្រភពពីមន្ត្រីមូលដ្ឋាននោះគាត់បានឲ្យដឹងថារណ្ដៅដីដែលជីកឃើញក្បាលប៉ែតនេះគឺមានស្ត្រីម្នាក់ជាម្ចាស់បាទន័យថាទៅជីកលើរណ្ដៅដែលមានម្ចាស់ទៅហើយបាទហើយតែខែរណ្ដៅនេះគឺមានឈ្មោះថាម៉ៅសុផលដែលជាអតីតមន្ត្រីបម្រើការនៅក្រសួងឧស្សាហកម្មនិងសិប្បកម្មហើយបច្ចុប្បន្នមន្ត្រីរូបនេះបានផ្ទេរចេញទៅក្រសួងហាផ្ទៃដែលក្នុងតំណែងមួយដ៏ធំនិងមានងារជាអង្គការផងគេមិនដឹងថាលោកម៉ៅសុផលនឹងអាងជាអតីតកូនចៅរដ្ឋមន្ត្រីចោមប្រសិទ្ធហើយបានជាថ្លើមធំបាទមានច្បាប់អាជីវកម្មទឹកស្អាតហើយបែរទៅជាមកជីកដីលក់យ៉ាងអនាធិបតេយ្យដូច្នេះប្រភពដដែលបានឲ្យដឹងថាមានតែក្រសួងរ៉ែនិងធម្មពលដែលត្រូវចេញពិនិត្យនិងវាយតម្លៃអំពីទំហំនិងការផាកពិន័យទៅតាមច្បាប់ព្រោះពួកគេបានជីកយកទៅលក់បានលុយរាប់លានដុល្លារក្នុងរយៈពេលជាច្រើនឆ្នាំមកហើយក្រសួងឧស្សាហកម្មនិងសិប្បកម្មគ្រាន់តែជាអ្នកចេញច្បាប់ទឹកស្អាតតែប៉ុណ្ណោះហើយកាលពីប៉ុន្មានខែមុននេះមានមន្ត្រីខាងក្រសួងរ៉ែធម្មពលបានចុះទៅវិតម្លៃនឹងផាកពីនេះទៅលើការជីករណ្ដៅនេះដែរដោយមានចំនួនទឹកប្រាក់ខ្ទង់លានដុល្លារនោះប៉ុន្តែមិនដឹងជាផាកមែនឬក៏អត់ពីព្រោះថាតែតកែទឹកស្អាតនេះបានបង់ពន្ធជូនរដ្ឋហើយឬនៅពីព្រោះពួកគេនៅតែធ្វើសកម្មភាពជីកហើយជីកទៀតជីកដដែលបាទសម្រាប់លោកហេងចន្ទធួនដែលជារដ្ឋលេខាធិការក្រសួងរ៉ែធម្មពលបានបញ្ជាក់ថារណ្ដៅដីដែលលោកម៉ៅសុផលនេះកំពុងតែជីកគឺមានច្បាប់អាជីវកម្មទឹកស្អាតពីក្រសួងឧស្សាហកម្មនិងសិប្បកម្មដូច្នេះក្រសួងរ៉ែនិងធម្មពលមានលទ្ធភាពត្រឹមតែរីកាទៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុថាប្រសិនបើលោកម៉ៅសុផលជីកដីយកទៅលក់វាជារឿងផ្សេងលោកបន្តថាដោយសារតែជន់ដានសមត្ថកិច្ចដូចតែគ្នានេះធ្វើឲ្យក្រសួងរ៉ែនិងធម្មពលមិនអាចចេញច្បាប់ឲ្យគាត់នោះទេឬក្រុមឡានដឹកដីរបស់ប្រពន្ធលោកម៉ៅសុផលបានចាប់ផ្ដើមដឹកតាំងពីម៉ោង4ទៀបភ្លឺរហូតដល់ម៉ោង9យប់ផ្លូវជាតិលេខ2និងស្ពានដែកមួយចំនួនត្រូវបានប៉ះពាល់បាក់ស្រុតជាអលើអលើហើយមួយវិញទៀតដីស្រែរបស់ប្រជាជនជិតខាងនោះត្រូវបានបង្ខំចិត្តលក់ទៅឲ្យថៅកែទឹកស្អាតព្រោះមិនអាចធ្វើស្រែចម្ការឬក៏ខ្លាចធ្លាក់ចូលក្នុងរណ្ដៅនេះដោយយថាហេតុបាទអញ្ចឹងលោកនិពន្ធយុមានអ្វីបន្ថែមចំពោះការជីករណ្ដៅមហាយៈបាទជីកហើយជីកទៀតប៉ុន្តែយកលេសថាជីកនេះគឺជីកដើម្បីផលិតទឹកស្អាតតើលោកនិពន្ធយុយល់យ៉ាងណាដែរបាទតាមពិតទៅការអនុញ្ញាតឲ្យធ្វើទឹកស្អាតគឺគាត់មានច្បាប់ហើយប៉ុន្តែអារឿងជីកដីលក់នេះអាហ្នឹងវាទំនងជាអត់ច្បាប់ទេហើយធ្វើឲ្យប៉ះពាល់ដីរបស់ប្រជាពលរដ្ឋនៅជិតខាងទៀតអញ្ចឹងសូមលោកអភិបាលខេត្តមន្ត្រីពាក់ព័ន្ធបាទមេត្តាចុះទៅមើលរណ្ដៅដីរបស់លោកម៉ៅសុផលប៉ុន្តែលោកម៉ៅសុផលគាត់មិនមែនអ្នកធ្វើទេគឺប្រពន្ធរបស់គាត់អញ្ចឹងប្រពន្ធនៃប្តីវាដូចតែគ្នាហ្នឹងបាទអញ្ចឹងប្រជាពលរដ្ឋក៏បានរិះគន់រហូតដល់ពួកគាត់ភ័យខ្លាចមិនហ៊ានទុកដីស្រែរបស់ពួកគាត់ទៀតទេគឺបង្ខំចិត្តលក់ទៅឲ្យប្រពន្ធរបស់លោកម៉ៅសុផលបាទដើម្បីជៀសនឹងការបាក់ស្រុតណាមួយដោយចូលទៅគេយកទៅទេបាទនឹងហើយអញ្ចឹងសូមមន្ត្រីពាក់ព័ន្ធមេត្តាពិនិត្យមើលផងបើបានឮព័ត៌មាននេះហើយមេត្តាចោះទៅមើលបាទកុំឲ្យអ្វីធ្វើឲ្យប្រជាពលរដ្ឋទឹកភ្នែក
ហើយមានបានគឺតែពីរដាក់ប្រតិប្រពន្ធនោះហើយសោះបាទបាទមួយទៀតឡានដឹកដីរបស់គាត់បាទដឹកក៏កឹកក៏ក្រែងបាទដឹកតាំងពីម៉ោង4ទៀបភ្លឺរហូតដល់កណ្ដាលត្រៀមម៉ោង9ម៉ោង10យប់ហើយដឹកដីនេះបងប្អូនគឺជ្រុះប្រឡាក់ពេញផ្លូវពេញស្ពានតែម្ដងបាទជ្រុះពេញផ្លូវដែលជាហេតុធ្វើឲ្យប្រជាពលរដ្ឋគាត់ធ្វើដំណើរតាមផ្លូវនោះគឺហុយដីឬក៏មានភ្លៀងមានរលឹមនោះគឺរអិលតែម្ដងបាទហើយលើថាស្ពាននោះគឺដូចជាស្រុតហើយណាសូមអញ្ញាធិមូលដ្ឋានចុះទៅពិនិត្យមើលផងបាទសូមកុំឲ្យមានការដឹកដីដល់ជ្រុះរប៉ាយរប៉ាត់ពេញផ្លូវបាទធ្វើឲ្យបង្កជាគ្រោះថ្នាក់ជាយហថេតដល់អ្នកដំណើរឬក៏ធ្វើឲ្យខូចខាតដល់ហេដ្ឋារចនាសម្ព័ន្ធរបស់រដ្ឋបាទដូចជាផ្លូវខ្នងស្ពាននេះมันអាចឲ្យអស់លោកប្រើប្រាស់នៅរថយន្តដឹកដីដែលមានទម្ងន់រាប់សិបតោនបាទសង្កត់ទៅលើកធ្វើឲ្យខូចខាតបែបនេះទេ